ម៉ួយអើយមកយូរណាស់ម៉ួយ មកមកស្បក់ដែរហើយចេះ ចានៅមួយខ្ញុំក៏ថាកូនមួយចង់កូនពីរបីក៏ដោយក៏ខ្ញុំរ៉ាប់រងឲ្យរៀនដែរឲ្យតែរៀន ចា ខ្ញុំទៅពួកវាដូចកូនដូចក្មួយអញ្ចឹងគ្រាន់ថាខ្ញុំមាត់អាក្រក់បន្តិចប៉ុន្តែគេទៅហៅមកអាចុយម្រាយអស់នេះប្រាប់ប្រទេសចាំកពូចៃបាក់និយាយគ្នាម៉ា បងអើយសុំតែតកកមួយ ឃើញដែរតាំងតែភ្ញៀវសុំពួកអាថោកអស់នេះគេសុំនោះឲ្យមិនដឹងអីតង់မြေនោះអាខួរក្បាលកោនេះ គេទៅហៅមកគេយ៉ាងចឹងហ្នឹងដៃគេដើរមាត់មុខម៉ែអញ ចាក្រក់តែមាត់ទេប៉ុន្តែមានអេពួកវាស៊ីអស់ហើយមួយពីរនាក់មួយពីរនាក់អីចឹងណែមានអនាម័យពីរនាក់កូន អត់អីទេចែកប្រឹងមុនទៅ ហើយខ្ញុំអត់ហូបទេចាខ្ញុំក្តៅខ្លួនខ្ញុំអត់ហូប អូថ្ងៃត្រង់បាត់បែរមកទេហ่ะដែរហើយស៊ីអីទៅហ្នឹងចង់ស៊ីអីធ្វើស៊ីខ្លួនឯងចង់ស៊ីអីស៊ីហ្នឹងបាយបាយកាទៀវកាទៀវកុំចាំចែម៉ួយអើយមកយូរណាស់ម៉ួយ មកមកស្បក់ដែរហើយចេះ ចាចាទៅងើបពីដេកងើបមកថ្ងៃត្រង់បណ្ដោយ បាទបាទ ឥឡូវចេះអត់ល្ងុយយប់ឡើងទៅហាងផឹកស៊ីហ្នឹង អូកម្មវិធីចេះ អត់ទេទៅមើលហាង អូចែបើកហាងផឹកស៊ីមកកន្លែងទៀត ហ៊ុនមួយប្អូន អូ គាត់ថាភ្ញៀវពេចច្រើនគេទៅហ្នឹងគេទៅដោយសារគេស្គាល់ចែ អូអូ ហើយតែចែមកទៅគេមិនទៅ អូបាទបាទហ្នឹងវាចឹងហើយ ចា ទៅតជួបម្ចាស់ហាង ចាដុល្លារ ចាចា មកនេះមើលអានេះលក់បានប៉ុន្មានយកលុយមកនេះ អូ មិនចា សុំបីតលុយអ៊ីហ្នឹងឲ្យកូនចៅកាត់ណែ អូអូ ចាអ៊ីអនាម័យមកហើយ មកហ៎ ចា មើលឲ្យគាត់បញ្ជូនចែមើល ចាចាចា ចា ចាអ៊ីអនាម័យមក យកសួរចែ អូចាចា ចា ហើយគាត់ថាមកមួយកូនអី មកទៅចែទៅនៅក្នុងហ៎ ហៅមកនេះមក ចា ហៅកូនមកនេះមក បងមកកូនមកមកនេះយកសួរអមមកកូន ជ្រាបសួរអ៊ំ អឺនៅមួយខ្ញុំក៏ថាកូនមួយចង់កូនពីរបីក៏ដោយក៏ខ្ញុំរ៉ាប់រងឲ្យរៀនដែរឲ្យតែរៀន ចា នេះសួរពួកវាដល់គ្នាហ្នឹងដែរខ្ញុំទៅពួកវាដូចកូនដូចក្មួយអញ្ចឹងគ្រាន់ថាខ្ញុំមាត់អាក្រក់បន្តិចប៉ុន្តែគេទៅហៅមកនេះដូចវាអីនេះខ្ញុំឲ្យវាកាន់លុយឥឡូវសួរមើលដៃមានតកែហាងណាឲ្យនៅដតីកាន់លុយអញ្ចឹងដែរសំខាន់សម្បត្តិត្រង់មួយខ្ញុំតើអត់សម្បត្តិត្រង់មួយខ្ញុំទៅខ្ញុំស្អាប់បើឈ្មោះបង ចា អាដុល្លារជួយគាត់ទៅសម្រាប់សិនស្អែកចូលធ្វើការ ចាចា ហើយមីអូនចូលរៀនឯណា សាច់លុយចាយចែ អាចចាយដល់សាលាឲ្យទៅទៅសម្រាប់សិន តើកូនតា អាណាគេជិះម៉ូតូអាចយកសោហ៎អ្វីនេះអាណាគេកុំរត់ដាក់គ្នាអាចុយម្រាយអស់នេះប្រាប់ប្រទេសចាំកពូចៃបាក់និយាយគ្នាម៉ាអត់ទៅដល់ទៀតនៅប្រចាំគ្នានៅហ្នឹងពួកអស់នេះហើយចាំជីទៀតចាំជីទៀតហើយឲ្យជីងាប់ហើយ ដូចអាក្រក់មែន បងអើយសុំតែតកកមួយ ឃើញដែរតាំងតែភ្ញៀវសុំពួកអាថោកអស់នេះគេសុំនោះឲ្យមិនដឹងអីតង់မြေនោះអាខួរក្បាលកោនេះចាំទៅប្រាប់ អាចិត្តអត់តមាត់អាក្រក់គេទៅហៅមកគេយ៉ាងចឹងហ្នឹងដៃគេដើរមាត់មុខម៉ែអញអត់ត្រូវការចិត្តល្អតមាត់អាក្រក់អីជាមួយទេអូនសុំតែតកមួយមកតុកពូមកតុកពូកុំឲ្យត្រូវមាត់គេទៀតមក ចេះដឹងតុកណាទៀត អូយគ្នាដឹងហើយចេះមកដាក់ហ្នឹងហើយអេម្នាក់តិចមើលអាមុខឯងបាត់មុនទៀតអងជូតតម្លៃអែលសាពូប្រាប់ហ្នឹងមែន បាទ អាឯងទៅជូតមែនគេ ជូតមែន អឺមិននិយាយលេងសើចទេបាត់មុនមែននេះចូលមកហាងខ្ញុំណែនាំទៅបាត់អានោះអាស្រីអានោះអាអូននោះឡើងមកនេះមើលនៅតែស្នាមហើយស្នាមនៅតិចទៀតនោះអាទូនោះទូមួយទៀតនោះអាទូខ្លាញ់ជាងគេមកនោះមើលអាមើលវិញអេលេងឥឡូវជឿពូទៅមិនចេះតែណែនាំទេឲ្យតែឃើញមុនចង់តែណែនាំឥឡូវជឿហ្នឹងនេះហើយមកកំប៉ុងទៅ10រៀលជាងហ្នឹងឥឡូវលេងបាត់មុនគ្រប់គ្នាលេងមកហាងនេះ នេះអោដូចតំបាកន្លះខែអញ្ចឹងណាអឺលេងមែនអើប៉ុណ្ណឹងទេអីទេពូមិនចេះណែនាំមិនចេះប្រាប់ឲ្យវ៉ាន់លុយទេនិយាយថាហូបអីអត់នេះខ្ញុំចប់ទៅនៅកាទៀវឡានយនេះជុកអាពីរហ្នឹងអូចំណាងគេអាចំណាងមួយអញ្ចឹងហ៎អា ចាប់ចំណាយបងមួយ អេឯងទាន់ប្រាប់ផងណា អាដុល្លារតែយើងទៅរឿងទូតកមើល ចាចាចា ឃើញហ្នឹងបងចាក្រត់តែមាត់ទេប៉ុន្តែមានអេពុកវាស៊ីអស់ហើយព្រោះចែកលើបែរួចតែហ្នឹងមកស៊ីជាមួយអស់ហើយនេះតែក៏នឹកឃើញពុកវានេះលេបញ្ចូលក៏ទៅក្នុងទូទៅចាំមកស៊ីជុំគ្នានេះដុល្លារតែមានអាណាម័យមក ចាមកចា ហើយអញឡើងមករកស៊ីក៏បាត់ដែរបីចេញឲ្យស៊ីហើយស៊ីហើយឲ្យចំណាប់កុំខ្ជិលតាខ្ជិលឲ្យទេឲ្យស៊ីហើយមួយពីរនាក់មួយពីរនាក់អញ្ចឹងណែមានអាណាម័យពីរនាក់កូន ចែកព្រឹងមុនណាចែក យកមុនទៅ អត់អីទេចែកព្រឹងមុនទៅ អេខ្ញុំអត់ហូបទេចាខ្ញុំក្តៅខ្លួនខ្ញុំអត់ហូប វាមិនហូបទេយកមុន ឲ្យអូនមុនណា ណែដែរយកមុនអញ្ចឹងណែ អត់ទេមេ ទេ ខ្ញុំសុខចិត្តអត់ មកមើលមុខ3នាក់នេះឥឡូវបងប្អូននេះមុខមីងដុល្លារឥឡូវបងប្អូននៅតែស្នាមតែបើកាលមុនបងប្អូនហើយគឺថាឃើញហើយព្រឺខ្លួនហ្មងដោយអាទូចនេះក៏ដែរបងប្អូននេះបងប្អូនមកមុខវាឥឡូវនេះបងប្អូននេះហើយបើកាលមិនតាន់ជូតសម្លៃអែលសាបងប្អូននេះបងប្អូនឃើញអត់គឺថាមុនអត់មានចន្លោះអត់មានសល់សាច់ទេណាហើយបើអូនមួយនេះបងប្អូននេះតំបានកន្លះខែទៅនេះបុគ្គលិកនៅហាងកាទៀវឡាវណយនៅឈុកវ៉ា2បងប្អូនចាំទៅស៊ូណាដែលខ្ញុំអ្នកទៅថតគាត់ថ្ងៃដបងហ្មងនេះមុខគាត់បងប្អូននេះគាត់ព្យាយាមជូតសម្លៃអែលសាហ្នឹងមួយថ្ងៃ2ដងនេះផ្ញើវីដេអូឲ្យខ្ញុំទៀតនេះបងប្អូនឃើញនេះហើយឥឡូវបងប្អូននេះចង់បានថាបើមិនល្អមិនប្រកែខ្ញុំអត់ហ៊ាននិយាយអត់ហ៊ានប្រម៉ូទទេបងប្អូនអើយខ្ញុំអ៊ីនមាត់ណាហើយខ្ញុំចង់ខ្លាំងជាងម្ចាស់ប្រេនទៀតបងប្អូនណាហ៊ានយកអ្នកមុខមុនយកមកពិសោធន៍យកមកតេស្តខ្ញុំហ៊ានណាដោយសារតែខ្ញុំជឿជាក់ព្រោះអីក្មួយខ្ញុំគឺថាបាត់មុនដោយសារសម្លៃអែលសាហ្នឹងច្រើនអ្នកណាដល់ចឹងគឺថាខ្ញុំអត់ខ្លាចទេហើយបងប្អូនយើងនេះដែលចង់ទិញប្រើហ្នឹងគឺថាឥឡូវមានឆ្នៃជាកញ្ចប់មួយកញ្ចប់ទៅ10000ទេអាចរកទិញនៅតាមតូបគ្រឿងក្អូបនៅតាមផ្សារឬក៏ឆាត20ក្រុមហ៊ុនក៏បានដែរផ្សារធម្មជាតិ24អរគុណច្រើន។